ចំរៀងដែលអ្នកទុកមកជាយូចំរៀងទៅចាក់មករាល់ថ្ងៃខែឆ្នាំថាទីលះពេលនេះស្រែកងោត្រហូតទួញយំមិនដែលចំរៀងណាមានមាត់ទេស្រែកងោត្រហូតយំឯងទឹកភ្នែកមួយតង់ស្រក់ខ្លែងប្រាប់ខ្ញុំទឹកភ្នែកចេះរាប់តិចទៀតឯងកុំឆោតថាខ្ញុំចិត្តនេះមានកម្មស្នេហាណាហាណាមានកម្មដូចតាមតង់តាមប្រទេសនោះអឺចុះកត្រួតឯងអត់ថាអធិប្បាយស្អីអាគេកំពុងតែច្រៀងចូលទូកំសត់ទូរគត់នោះកំសត់ទូរគត់ចុះនេះនេះអើមើលវាកំពុងដើរដកនោះកុំខានគេមិនគួរផ្លាស់ចិត្តផ្លាស់អត់ប្រណីមិនដឹងណាផ្លាស់ដូរបានឬទីបដូរខ្លៅគូស៊ីម៉ូតូទេមិនគួរចិត្តស្រីផ្លាស់ក្តីមេតាចុះខ្លួនអត់តតាមថាតាមេតាមេយាយមេដូនទេប្រខត់មិនបានដែរចិត្តធានលួចមានសង្សារបើចង់មានសង្សារគេទៅយកស្រស់ស្រស់ហ្មងណាមិនបាច់លួចក៏មានទោះទេដែលថាស្នេហាភក្តីហីកត្រួតឯងយល់មិនតែធ្វើបទអត្ថាធិប្បាយតាមចម្រៀងរបស់គេច្រៀងស្អីហ្នឹងអានឹងបង្កើនសោភ័ណភាពក្នុងបទចម្រៀងណាលោកនេះបង្កើនសោភ័ណភាពកត្រួតឯងហ្នឹងហើយនៅបបាច់ដូចអរិញនេះអញ្ចឹងនៅស្អីចុះឡែហ្នឹងកុំរំខានគេឲ្យគេច្រៀងឲ្យចប់មើលអើច្រៀងយ៉ាងទៅខ្ញុំនិយាយតែខ្ញុំតាឲ្យតែនៅរឹងទៅនិយាយមិនស្ដាប់ទៅអាចឃីវភ្នែករបស់អាចរោចដូចថ្ងៃមុនហ្នឹងនៅចាំឯងថ្ងៃមុនខុសបច្ចេកទេសទេអឺច្រៀងតទៀតទេអាចរោចអាឮនៅកតូតគឺកំសត់ដល់ថ្នាក់ឆ្លោយនេះក៏ចង់លេងរួចដែរណំបងជួយបត់ចូលទូគាត់ហ្នឹងអើបាទជ្រោយវាចូលទូគឺជ្រោយឯងចេញពីទូមកវិញមកកុំនៅរំខានគេអូនចាំងបាទអាណាសក់អាហ្នឹងឯងវ៉េះនឹកឡើងហួសចិត្តហួសគិតមិនយល់ថាហួសចិត្តឲ្យគិតមិនយល់ត្រាំថាហួសហាហួសហប់ក៏វាមិនយល់ដែរបងជួយឯងស្មានចិត្តនិមលស្រាលជាងសំឡៃហូតវិញធន់ជាងដំថ្មមច្រាហាហាដោយសត្វបាក់សៃចង់តាក់សៃបានហោះបានថ្មីចោលចាំងខ្លះបានតែចិត្តតាបានអត់ថ្មីហើយគេបោះចោលអាចាស់នោះទុកនៅជ្រៀតផ្ទះស្អីអាចាស់ចាស់នោះនាងនេះពេលនេះជាពេលដែលខ្ញុំត្រូវយំចង់យំជុំទៅអនាគតពេលកើតទុកធំក្នុងរឿងជីវិតរឿងក្នុងជីវិតវាមិនមានថាអាទុកធំនោះទេអាទុកតូចអាទុកកម្រមកម្មនេះក៏មានដែរបងចូលទេមានសង្ឃឹមទេថាបានស្នេហ៍ស្និទ្ធមិនថាអត់សង្ឃឹមស្នេហ៍ស្និទ្ធហើយថ្ងៃគេពួកយើងស្នេហ៍ស្និទ្ធឆ្លាតឆ្លាហ្នឹងឯងថ្ងៃហ្នឹងមួយគ្នាហ្នឹងហើយចាហើយទ្រាំទ្រាំចិត្តតាមកម្មវាសនាតាមវាឆ្នាក៏ដោយតាមកង់ក៏ដោយតាមម៉ូតូក៏ដោយតាមអាទេក៏ដោយអីតែជាត្រួតឯងមិនក៏រំខានអញ្ចឹងហ៎នេះមានរំខានណាខ្ញុំអត់ថាអធិប្បាយអមបាត់ជំនាញមិនជ្រោចឯងចាតែដឹងបងកំពុងតែថតបងដាក់ផលិតកម្មយើងហ៎មិនបាច់តែខ្ញុំនឹងអង្គុយនិយាយនេះតាសោនខ្ញុំមានចូលទៅក្នុងស្ទូឌីយោហ្នឹងឯណាអីបាច់សត់សោនសត់ស្ទូឌីយោហើយទៅតមាត់គេប្រប៉ែបានត្រូវមែនហ្នឹងស្អែកត្រូវហើយអឺហើយមិនថតបានល្អទេចូលទាំងឯងលោកនេះតាមស្ដាប់ឡើងវិញមើលមិនដឹងសម្លេងមានកត្រូតហ្នឹងចូលក្នុងហ្នឹងអត់សត្វមានកត្រូតអើថាមិនទាន់បានល្អទេថតឡើងវិញទៅដឹងអ្នកដែលគ្មានភារកិច្ចចាញ់ក្រៅផ្ទះទៅអាអីណ៎ណាអត់ភារកិច្ចលោកនេះអើណាទៀតលោកកាវិកត្រូតឯងហីខ្ញុំភារកិច្ចច្រើនណាភារកិច្ចអីខ្លះបាក់ជូតដាំស្លោនោះអូអូអើចង់ចូលទៅរោងបាយទៅកុំនៅខាងមុខហ្នឹងគេកំពុងតែធ្វើបាត់ធ្វើចម្រៀងដាក់ផលិតកម្មបាត់យ៉ងយ៉ោយផងហ្នឹងក៏បានណា
ha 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 ha